នៅក្នុង Inkscape window យើងមាន function មួយដែលវាដូចជាមួយនឹង toolbar គឺ Inkscape Asset Library នៅក្នុង option នេះនៅពេលដែលយើងចូលមក interface របស់វាគឺមានការ update នៅក្នុង version ក្រោយរបស់ Inkscape គឺវាដូរទៅជា Asset Library ដែលជា part នៃ KO យើងហៅថា KO Cosmo ដែលមាន logo មួយនេះគឺជា KO ecosystem មួយដែលយើងអាចទាញផលប្រយោជន៍ពីវាបានច្រើនហើយលក្ខខណ្ឌរបស់វានេះគឺយើងផ្ដោតសំខាន់ទៅលើ tool នៅខាងឆ្វេងនេះហើយយើងនឹងស្វែងយល់លម្អិតទាក់ទងជាមួយនឹង KO Asset Library នៅក្នុងមេរៀនបន្តទៀតពួរ4នៅខាងលើយើងចាត់ទុកថាជា Pet Transform Tool ដែលយើងអាច select move rotate ហើយនិង scale អញ្ចឹង option នេះគឺដើរនៅលើ asset ដែលយើងបាន apply ហើយនៅពេលដែលយើងឈរនៅលើ tool select យើងអាច select object របស់យើងបាន move tool ក៏យើងអាច select បានដែរហើយយើងនឹងឃើញមាន option នេះដែលអាចឲ្យយើងធ្វើការ rotate ជាមួយនឹងមួយនេះបានហើយនឹង move object របស់យើងបានតែនៅពេលដែលយើងចូលទៅក្នុង option rotate គឺយើងអាច rotate តាម3 axis បានហើយយើងអាច scale object បានដែលមាន shortcut របស់វានៅពីលើហ្នឹងអក្សរ G អក្សរ O អក្សរ T ហើយផ្នែក select នេះគឺអត់មាន shortcut របស់វាទេនៅពេលដែលយើង modify ទៅលើ object របស់យើងហើយតតែយើង click នៅលើវាថា apply change ទិដ្ឋ object របស់យើងមានការប្រែប្រួលតែបើយើង discard off គឺវានឹងបែកទៅលក្ខខណ្ឌដើមវិញហើយនៅក្នុងនេះអ្វីដែលសំខាន់គឺផ្នែកខាងក្រោមហៅថា placement tool មុខងារមួយនេះគឺ single placement ហើយខាងក្រោមគឺ multi placement ចំណែកឯ tool ខាងក្រោមគឺ delete ហើយ option នេះជា optional សម្រាប់យើងទេនៅពេលដែលយើង select asset ណាមួយយើងនឹងឃើញនេះ option នេះ activate យើង click នៅលើនេះគឺវានឹង delete ឬក៏យើងប្រើ keyboard delete key ដូចគ្នាដែរតោះតែយើង apply change ទើបយើង remove object របស់យើង discard គឺវានឹង break មកលក្ខខណ្ឌដើមវិញនៅពេលដែលយើង select asset ណាមួយយើង click នៅលើនេះបានន័យថាគឺវានឹង download ហើយយើងឃើញសញ្ញា click នៅលើនេះគឺយើងបាន download ហើយ option របស់វាដែលវាដើរគឺ single placement យើងឃើញ tool របស់ single placement highlight អញ្ចឹងយើងអាច click ដើម្បី add asset របស់យើងដូចគ្នាដែរយើង click នៅលើ apply change គឺយើងបានដាក់ asset របស់យើងចូលទៅក្នុង scene ពូមួយទៀតគឺ multi placement យើងត្រូវការ select នៅលើ multi placement ដើម្បីបើក tool ហើយនៅផ្នែកខាងក្រោមយើងចាត់ចេញជាប្រភេទរបស់វាខាងមុខគឺរបៀបនៃការប្រើ asset របស់យើងឬក៏យើងហៅថា scatter ដែលយើងមានរបៀបនៃការ scatter របស់វាគឺផ្សេងៗគ្នា rectangle circle bucket pen brush ហើយ option នេះគឺជា option remove ហើយយើងអាចមើលបាន eraser tool work only in brush mode បានន័យថាតើតើយើងប្រើ option brush ដើម្បីធ្វើ scatter object ទើបយើងអាចប្រើ brush remove បានផ្នែកកត្តាគឺ asset បានន័យថានៅពេលដែលយើង select asset គឺវានឹង display នៅក្នុងលក្ខខណ្ឌកន្លែងនេះហើយយើងឃើញសញ្ញា click នៅលើនេះបានន័យថាយើង select deselect all option បន្ទាប់តាក់ទងជាមួយនឹងរបៀបនៃការ scatter របស់វាយើងមាន distribution តាក់ទងជាមួយនឹងរបាយនិង randomization ផ្នែកចុងក្រោយតាក់ទងជាមួយនឹង preview
ហើយនឹង apply change ទៅលើ scene របស់យើងក្នុងករណីនេះនៅពេលដែលយើងចូលនៅលើ vector យើង click មកចំណុចហើយយើងបោះមកចំណុចមួយទៀតដើម្បី create យើងអាច reuse ទំហំរបស់វាឬក៏ increase ទំហំឲ្យវាយើងឃើញកន្លែងនេះនៅពេលដែលយើងធ្វើការនៅលើ tool ណាមួយ option ផ្សេងទៀតគឺវាបាន disable លុះត្រាតែយើង apply change ទើបយើងអាចធ្វើការនៅលើ tool របស់វាផ្សេងទៀតបានចឹងមុខងាររបស់វាទាំងអស់គឺដូចតែគ្នាទេអ្វីដែលខុសគ្នាគឺប្រភេទដែលយើងយកមក scattering យើងមើលជាមួយនឹងរបៀបនៃការ scatter របស់វា distribution ជាមួយនឹង asset density គឺវាកំណត់តទៅជាមួយនឹងបរិមាណ asset យើងមាន option allow asset overlap យើង asset ដែលវាប៉ះគ្នាគឺវានឹង scatter នៅលើ object ផ្នែកខាងក្រោមគឺជារបៀបនៃការ scatter របស់វា random scatter ឬក៏ uniform គឺជាលក្ខណៈ grade បែបនេះ scatter ក៏វាស្មើគ្នាដែរតែ space របស់វាគឺអត់ស្មើគ្នាទេជាទូទៅយើងប្រើ random object របស់យើង scatter នៅលើផ្ទៃ surface ធំដែលមានលក្ខណៈជា nature randomization by default គឺវា increase randomize rotation បានន័យថា scene របស់យើងនៅពេល scatter object របស់យើង auto scatter ជាមួយនឹង rotation ក៏ប៉ុន្តែ scale របស់វាហើយនឹង option មួយនេះ tilting គឺ object របស់យើង straight preview selected area នៅពេលដែលយើង click គឺយើងអាចមើល object របស់យើងឃើញជារូបរាងរបស់វាដែលវា scatter នៅលើ scene របស់យើងចឹងយើងឃើញគឺវា scatter បែបហ្នឹងពេលដែលយើង modify គឺវាបែកទៅលក្ខខណ្ឌដើមវិញ preview គឺវានឹង show ឲ្យយើងមើល regenerate គឺវានឹង random ឲ្យយើងមើលលក្ខខណ្ឌផ្សេងបានន័យថាវាបដូរ position របស់វាបដូរទំហំរបស់វា confirm placement បានន័យថាគឺយើងអូខេជាមួយនឹង scene របស់យើងមួយហ្នឹង apply change ហើយយើងឃើញ tool ផ្សេងទៀតគឺបានបើកដូចគ្នាដែរជាមួយនឹង circular selection គឺ scatter ជាលក្ខណៈកំពុងយើង click ទី1ផ្ចិតរបស់វាហើយយើងអស់មកកាន់របស់វាដូចគ្នាដែរមុខងាររបស់វាទាំងអស់គឺដូចគ្នាទាំងអស់ discard placement bucket selection គឺវាស្គាល់ជាមួយនឹង metria ចឹងពេលយើង click នៅលើ metria ណាមួយគឺវា scatter នៅលើផ្ទៃ metria មួយហ្នឹងដូចគ្នាដែរមុខងាររបស់វាគឺនៅតែជាមួយនឹង tool ថ្មីដែលវានឹងជួយយើងគឺ brush នេះគឺជាមុខងារថ្មីដែលទើបតែមាននៅក្នុង Enscape យើងអាច brush object របស់យើងបានលឿនជាងមុនហើយយើងអាចប្រើ eraser tool ដើម្បី remove ចោលផ្លិតចេះរបស់វាយើង click regenerate គឺវានឹង provide option ផ្សេងឲ្យយើង confirm placement apply change